ម៉ែតលណាវាជួយបែកធុងតិចប្រោលប្រោលដូចធ្លាក់មែនទៀតតោះមកចងដៃកាទេហើយហើយអូចាំនឹងសាយហើទៅបាត់ហើយបានមួយអើយតោះមកតោះណៅឲ្យមិញហោទៀតវិញហោទៀតបានមួយเดี๋ยวตบปุ๊บบ้านเอ๊ะម៉ែតលណាវាជួយបែកធុងតិចជួយម៉ែបាន2បែកធុងលីងបាន2 100បាន2បាច់ដល់សាំញ៉ាំពេលអូយបាន2ហ្នឹងអឺ